មកនៅអាឡម៉ង់5ឆ្នាំហើយបងប្អូនលើកទី1ហើយដែលរត់ទិញបានសៀងអញ្ចឹងហើយថ្ងៃនេះមិនបង្អង់យូរទេមកធ្វើត្រីចៀនជួនញ៉ាំម្ដង10 បន្ទប់10បន្ទប់ឆ្ងាញ់មែនឆ្ងាញ់មែនសួស្តីជំរាបសួរបងប្អូនទាំងអស់គ្នាដោយសារតែម្សិលមិញពួកយើងបានទៅផ្សារហើយម៉ៃក៏ថាចង់ញ៉ាំត្រីចៀនព្រោះពួកយើងបានឃើញគេលក់ត្រីប្រាអញ្ចឹងណាបងប្អូនហើយម៉ៃក៏ថាចង់ញ៉ាំត្រីចៀនអញ្ចឹងនាងខ្ញុំរត់ទិញបានសៀងផងមិនបង្អង់យូរទេមកធ្វើត្រីចៀនជួនតែម្ដងទៅណាមួយម៉ៃក៏ដែលធ្លាប់ញ៉ាំផងអញ្ចឹងសាកធ្វើឲ្យគាត់ភ្លក់មើលម្ដងណាបងប្អូនដំបូងគេនាងខ្ញុំដាក់ចៀនត្រីរបស់យើងឲ្យឡើងក្រៀមល្អសិនមកសម្រាប់ត្រីនឹងបងប្អូនចង់ប្រើត្រីអីក៏បានដែរប៉ុន្តែម៉ៃក៏ថាចង់ញ៉ាំត្រីនេះឯងថ្ងៃហ្នឹងអញ្ចឹងនាងខ្ញុំក៏ធ្វើត្រីនឹងតែម្ដងទៅឥឡូវបន្ទាប់ពីចៀនត្រីហើយនាងខ្ញុំក៏មកហាន់សំបកខ្ញីរបស់យើងហើយមានស្លឹកខ្ទឹមក៏ដូចជាម្ទេសផងដែរសម្រាប់លម្អឲ្យស្អាតអញ្ចឹងណាម្ហូបមុខនេះគឺថាងាយណាបងប្អូនគ្រឿងផ្សំក៏អត់ច្រើនទៀតត្រូវការសំខាន់តែសៀងនឹងឯងអញ្ចឹងហើយថ្ងៃនេះមានសៀងហើយអត់ចាំយូរហ្មងណាបើនិយាយពីសៀងវិញបើសិនជាបងប្អូននៅទីក្រុងធំសម្បូរផ្សារអាស៊ីអីខ្ញុំជឿជាក់ថាដឹងតែមានអីគ្រាន់តែថានៅម្ដុំនាងខ្ញុំមិនដែលឃើញហ្មងបងប្អូនអញ្ចឹងហើយថ្ងៃនេះគឺថារកបានសៀងហើយមិនបង្អង់យូរទេចាប់ផ្ដើមហាន់ខ្ញីពប៉ាប់មកហើយក្រៅពីនឹងនាងខ្ញុំក៏មានខ្ទឹមសហើយនិងស្លឹកខ្ទឹមផងដែរបងប្អូនម្ហូបមួយមុខនេះខ្ញុំជឿជាក់ថាម៉ៃក៏ចូលចិត្តដោយសារតែត្រីចៀនហ្នឹងក៏ចូលចិត្តស្រាប់ផងអញ្ចឹងជាមួយសៀងហើយនិងខ្ញីប្រហែលជាគាត់ចូលចិត្តអីបងប្អូនឥឡូវបន្ទាប់ពីហាន់ខ្ញីខ្ទឹមសស្លឹកខ្ទឹមយើងហើយនាងខ្ញុំក៏ចាប់ផ្ដើមដាក់ខ្ទះចាក់ខ្លាញ់បំពងខ្ទឹមសយើងជាមុនសិនពេលដែលខ្ទឹមសឡើងឈ្ងុយហើយបាទនាងខ្ញុំចាក់ខ្ញីដែលនាងខ្ញុំបានហាន់ទូចនឹងចូលទៅផងដែរនិយាយទៅរបៀបធ្វើយីពីថាងាយណាបងប្អូនអើយត្រឡប់តែខ្ញីរបស់យើងឲ្យរាងទន់ឲ្យរាងឆ្អិនមកនៅពេលដែលខ្ញីយើងរាងឆ្អិនហើយបងប្អូនចង់ដួសចេញសិនក៏បានដែរប៉ុន្តែបើនាងខ្ញុំខ្ជិលដួសចេញយើងឆាយកតែម្ដងដោយដាក់សៀងចូលទៅតែម្ដងបងប្អូនសៀងរបស់នាងខ្ញុំគឺរាងប្រៃអញ្ចឹងមុនពេលដែលបងប្អូនឆាភ្លក់សៀងមើលផងណាខ្លាចថាប្រៃពេកដាក់គ្រឿងថែមអីទៅជាប្រៃខ្លាំងសម្រាប់នាងខ្ញុំថ្ងៃនេះថែមទឹកបន្តិចមកដើម្បីឲ្យវាមានទឹកអញ្ចឹងណាបងប្អូនហើយថែមតែស្ករសមកគឺថាល្មមឆ្ងាញ់តែម្ដងអត់ចាំបាច់ថែមអីទៀតទេដោយសារតែសៀងហ្នឹងគឺគេធ្វើមកវាប្រៃមានជាតិឆ្ងាញ់ស្រាប់ហើយអញ្ចឹងនាងខ្ញុំដាក់តែស្ករត្រឡប់ចុះត្រឡប់ឡើងដាក់ស្លឹកខ្ទឹមគឺរួចរាល់ជាការស្រេចហ្នឹងហើយបងប្អូនងាយទេចាប់ផ្ដើមដួសសៀងរបស់យើងនឹងដែលយើងឆានឹងដាក់ពីលើត្រីរបស់យើងមករោយស្លឹកខ្ទឹមក៏ដូចជាម្ទេសថែមពីលើបន្តិចមកបងប្អូនគឺរួចរាល់ហើយសម្រាប់ត្រីចៀនជួនថ្ងៃនេះឥឡូវនេះគឺយើងដល់វគ្គភ្លក់ហើយបងប្អូនគ្រាន់តែជះក្លិនឈ្ងុយហ្នឹងគឺថាម៉ៃសប្បាយចិត្តទុកមុនតែម្ដងមើលទៅមុខក៏ដឹងដែរចូលមួយម៉ៃបានមកហូបអីគេណែនឹងមានត្រីជាមួយនឹងខ្ញីហើយនឹងខ្ញីហើយនឹងសៀងគេឲ្យត្រីចៀនជួនចិត្តត្រោតត្រីចៀនជួនយ៉ាមកសាក់មើលចេះញ៉ាំអត់ញ៉ាំមកមាត់ដែរធ្វើម្ហូបហ្នឹងឯងអត់តែញ៉ាំទៅបងម៉ៃចូលចិត្តត្រីចៀនឥឡូវគឺត្រីចៀនហើយគឺចៀនជួនតំណងដែរបងប្អូនតំណងហើយតំណងមែនយកឆ្អឹងចេញផងចាត់អូខេមើលយកត្រីសិនយកខ្ញីសិនយកសៀងសិនហើយញ៉ាំឆ្ងាញ់អត់ឆ្ងាញ់ហ្មងអត់ដែរញ៉ាំលើកទី1ឆ្ងាញ់ហ៎បានដាក់អីស្ករត្នោតស្ករធម្មតាតែដាក់ជាមួយសៀងម្ហូបនេះស្រួលធ្វើឆ្ងាញ់មែនតើចូលចិត្តបាទធ្វើត្រីម៉ូតនេះប្រហែលញ៉ាំរហូតត្រីម៉ូតនេះញ៉ាំរហូត10 បន្ទប់ឆ្ងាញ់មែនអញ្ជើញបងប្អូនឆ្ងាញ់ណាស់ញ៉ាំបាយណោប៉ាណោទេជួយញ៉ាំឲ្យម៉ាត់ហ្នឹងថ្ងៃនេះអត់មានអីសល់ទេអត់មានអីសល់ទេថ្ងៃនេះប្រាប់ឲ្យប្រាប់ញ៉ាំឲ្យយើងមកធ្វើតែ3ដងហ្មង
Mơ bông mai thắt ngành nè nhỏ tỏ ba phlộ em xong phlộ mơ mà đòn còn này nhóm chơi chất buộc trời mày ăn chưa bữa đấy cái thằng này nè hôm mai ai cái ngành nè một chưa thế tạm mam số lo prai có ăn nè khăn mình đọc còn nó khăn nhầm chuối cha chuyên chuồn ចាបងប្អូនចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងបងប្អូនណាខ្លះដែលចូលចិត្តត្រីចៀនជួនកុំភ្លេចខមមិននៅខាងក្រោមនេះម្នាក់មួយផងជាចុងក្រោយបើសិនជាមានត្រង់ណាដែលខុសឆ្គងឬមួយក៏មិនសមរម្យក៏ឲ្យយើងខ្ញុំទាំងពីរនាក់សូមអភ័យទោសផងណាបើសិនជាបងប្អូនចូលចិត្តវីដេអូរបស់ពួកយើងទាំងពីរនាក់សូមកុំភ្លេចជួយ like ហើយនិង share ម្នាក់មួយផងសូមជម្រាបលាបងប្អូនទាំងអស់គ្នាហើយពួកយើងជួបគ្នានៅវីដេអូក្រោយបាយបាយ